Chào. Yes, the hamburger. ចឹងតើបានមិនចង់មកស្រែមិនអីទេចៅហៅហែងមកតើបានអើមកមកស្អាតតែចាអត់ហ៊ឹមអត់អូសិតដៃវាហ៊ឹមលេខប្រមាណចេះភ្លេចសរោមួយ10កតបកំមកចាស់អាឡូអាឡូចៅចាអូតាតាណាតាតាមកស្ទមហ្នឹងណាអត់ទៅមកទៅតាតាខ្ញុំមកដល់ជិតដល់ហើយនេះHow, child, trip shawl, pop up with her.
ែថ្លៃណាស់អូនអើយចៅទៅប្រាប់ចាំទៅប្រាប់ស៊ីសុំទេចាំសិនរស់ហើយចាំទៅប្រាប់ស៊ីសុំទេចូលបាក់មករំភើញមកតាទុកទុកឲ្យបងស៊ីរួមគ្នាជិតស្រីទៅចូលបាក់មករំភើញមកតាទុកឲ្យបងអស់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 យេគីជិតស្រីហើយចាំទៅប្រាប់ស្លៀករំភើញ